បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ចែករំលែកចំណេះដឹងពាក់ព័ន្ធជាមួយនឹងអ្វីមួយដែលខ្ញុំបាននិយាយពាក់ព័ន្ធជាមួយនឹងការដែលទៅទស្សនកិច្ចជាមួយនឹងប្រទេសថៃកាលពីមួយឆ្នាំមុនគឺខ្ញុំបានទៅកាន់ប្រទេសថៃហើយខ្ញុំបានទៅកាលនោះខ្ញុំនិយាយពីអ្វីដែលខ្ញុំបានទៅសិនគឺកាលពីមួយឆ្នាំមុនខ្ញុំពីអ្នកភរិយាបានទៅប្រទេសថៃហើយខ្ញុំបានទៅជជែកជាមួយនឹងដៃគូប្រទេសថៃដែលជារោងចក្រនៅប្រទេសថៃនោះគឺបានអញ្ជើញគេមកកាន់ប្រទេសកម្ពុជានៅក្នុងការចាប់ដៃគូគ្នាធ្វើអ្វីមួយដែលជាជំនួយពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនគ្រួសារកក់ក្ដៅរបស់ខ្ញុំកាលពីមួយឆ្នាំមុននោះគឺក្រុមហ៊ុនគ្រួសារកក់ក្ដៅនៅក្នុងខែ6គឺខ្ញុំមានសមាជិកប្រហែលជា1500នាក់ហើយពេលដែលខ្ញុំបានទៅប្រទេសថៃនោះដូចជាមានសមាជិក1627នាក់គឺមួយឆ្នាំមុនហើយខ្ញុំបានទៅអញ្ជើញក្រុមហ៊ុនដែលជារោងចក្រនៅប្រទេសថៃគឺធ្វើយ៉ាងណាដើម្បីឲ្យគេមកកាន់ប្រទេសកម្ពុជាហើយពេលនោះគឺពីអ្នកភរិយាបានធ្វើដំណើរទៅយ៉ាងឆ្ងាយមែនតើពីយើងជាយន្តហោះទៅដល់ក្រុងថេបហើយយើងបានធ្វើដំណើរទៅកាន់បរមរាមគឺប្រទេសថៃដែលជាតំបន់មួយដែលឆ្ងាយឆ្ងាយមែនតើជិះរាប់ម៉ោងពីអ្នកប្តីប្រពន្ធគេងលើឡានផងអីផងដើម្បីបន្តដំណើរយ៉ាងណាឲ្យទៅដល់ទីនោះដើម្បីជជែកជាមួយគេហើយនិយាយពីអ្វីដែលយើងចង់ធ្វើហើយចង់ឲ្យគេនេះមកកាន់ប្រទេសកម្ពុជាហើយខ្ញុំក៏បានដើរកំសាន្តជាមួយនឹងខាងរោងចក្រគេបាននាំយើងទៅនេះទៅនោះហើយក៏បានទៅមើលផ្សារមើលអីជាច្រើនពាក់ព័ន្ធជាមួយនឹងការរស់ស៊ីរបស់គេរោងចក្ររបស់គេខ្ញុំបានមើលឃើញយ៉ាងច្បាស់ថានៅប្រទេសជើងគឺខ្វះចន្លោះកន្លែងដែលគេមានហ្នឹងអ្វីដែលគេកំពុងធ្វើគឺប្រទេសយើងគឺខ្វះចន្លោះនេះគឺរូបភាពដែលខ្ញុំបានផុសកាលពីមួយឆ្នាំមុនដែលខ្ញុំត្រឡប់ពីប្រទេសថៃមកវិញគឺខ្ញុំបានសរសេររៀបរាប់មួយចំនួនពាក់ព័ន្ធជាមួយនឹងដំណើរទស្សនកិច្ចរបស់ខ្ញុំតែកាលនោះខ្ញុំបាននិយាយពាក់ព័ន្ធជាមួយនឹងថាខ្ញុំបានទៅកាន់ប្រទេសថៃ2ថ្ងៃខ្ញុំបានសង្កេតឃើញពីប្រទេសថៃយ៉ាងច្រើនហើយសិក្សាពីមូលហេតុអ្វីបានជាប្រទេសខ្ញុំមិនទាន់រីកចម្រើនមិនពាក់ព័ន្ធជាមួយនឹងកត្តានយោបាយទេគឺពាក់ព័ន្ធជាមួយនឹងកត្តាដូចខាងក្រោមប្រទេសយើងមិនទាន់រីកចម្រើនដោយសារតែយើងរាល់ថ្ងៃមិនទាន់ចេះផលិតផលដើម្បីលក់ពិតមែនហើយពេលនោះខ្ញុំខ្លួនឯងផ្ទាល់ក៏ទៅដើម្បីចង់អញ្ជើញគេមកផលិតនៅក្នុងប្រទេសកម្ពុជាដែរកាលនោះដោយសារយើងរាល់ថ្ងៃមិនទាន់ចេះផលិតផលដើម្បីលក់គ្រប់យ៉ាងគឺទិញគេទាំងអស់សូម្បីយើងជាម្ចាស់ប្រទេសក៏ចូលញ៉ាំអាហាររបស់បរទេសចំណុចនេះយើងគួររៀនធ្វើម្ហូបបរទេសលក់ជូនបរទេសហ្នឹងខ្ញុំឧទាហរណ៍មួយនៅក្នុងចំណុចដែលខ្ញុំនិយាយទី2នោះគឺខ្ញុំនិយាយមានតែអ្នកប្រើប្រាស់តែគ្មានអ្នកលក់ប្រជាជនយើងមិនចូលចិត្តរស់ស៊ីចូលចិត្តធ្វើអ្នកទិញទោះក្នុងប្រទេសខ្លួនក៏ទិញផលិតផលបរទេសលក់ក្នុងប្រទេសខ្លួនបាទនេះគឺជាចំណុចទី2ដែលខ្ញុំបានចំណុចដែលខ្ញុំណូតបាទទី3គឺមិនមានផ្សារដើម្បីលក់មានតែពុះដីតែមិនមានបង្កើតផ្សារយើងគួរបង្កើតផ្សារឲ្យបានច្រើនរាល់ថ្ងៃមានការធ្វើគម្រោងសំណង់ច្រើនតែសុទ្ធតែជាលំនៅឋានប្រជាជននៅក្រតែផ្ទះថ្លៃទិញបង់រំលោះមានផ្ទះហើយនៅតែក្រព្រោះចំណាយគ្រប់ច្រកបាទច
ចំណុចទី4មិនទាន់មានអ្នកទិញពីក្រៅស្រុកមានន័យថាមិនទាន់មានជនបរទេសមកទិញដូចយើងទៅប្រទេសថៃយើងឃើញហើយសត្វតែប្រជាជនខ្មែរយើងដែរទៅទិញផលិតផលយកមកលក់នៅក្នុងប្រទេសរបស់ខ្លួនកន្លែងចំណុចហ្នឹងគ្មានលំហូរសាច់ប្រាក់យើងមិនមានអ្វីលក់គ្មានអ្នកលក់គ្មានផ្សារច្បាស់ជាគ្មានអ្នកមកទិញហើយវាជាចំណុចដែលខ្ញុំគិតច្បាស់ថាបើសិនជាយើងអត់មានអីលក់ផងហ្នឹងធ្វើមិនមានអ្នកលក់ហើយធ្វើមិនមានអ្នកមកទិញកន្លែងចំណុចហ្នឹងបាទអញ្ចឹងខ្ញុំសង្ឃឹមថាប្រទេសខ្ញុំនឹងរីកចម្រើនមានលំហូរសាច់ប្រាក់ពិតប្រាកដខ្ញុំកំពុងសិក្សាចំណុចខ្វះខាតនេះដើម្បីជួយប្រទេសខ្ញុំតាមរយៈការបង្កើតអាជីវកម្មតូចរហូតដល់ធំបើមានការលើកទឹកចិត្តពីថ្នាក់ដឹកនាំជាតិខ្ញុំនឹងបើកផ្សារឲ្យប្រជាជនយើងខ្ញុំមិនពូកែធ្វើទេហើយក៏មិនពូកែនិយាយដែរគ្រាន់តែខ្ញុំពូកែគិតឲ្យគេធ្វើប៉ុណ្ណោះបាទនេះគឺជាអ្វីដែលមួយឆ្នាំមុនដែលខ្ញុំបានមើលឃើញពេលដែលខ្ញុំបានទៅទស្សនកិច្ចប្រទេសថៃដែលខ្ញុំបានទៅអញ្ជើញគេចង់មកធ្វើរោងចក្រនោះហើយបន្ទាប់មកខ្ញុំក៏បានរូតរះទិញដីមួយដុំកាលពេលនោះពេលដែលខ្ញុំត្រឡប់មកវិញខ្ញុំរូតរះទិញដីមួយដុំដើម្បីចង់ធ្វើរោងចក្រហើយជាអកសលនៅក្នុងខែ8នៅពេលដែលខ្ញុំទើបតែរៀបចំនោះគឺមានបញ្ហាការប៉ែងជើងប៉ែងអីវាធ្វើឲ្យខ្ញុំបាត់បង់កិត្តិយសហើយធ្វើឲ្យទីផ្សាររបស់ក្រុមហ៊ុនគ្រួសារកក់ក្ដៅនោះស្ងាត់ស្ងៀមមួយរយៈតែឥឡូវនេះក្រុមហ៊ុនគ្រួសារកក់ក្ដៅយើងក៏បានដំណើរការយ៉ាងប្រសើរនៅពេលដែលខ្ញុំទៀមទាននៅអ្វីដែលជាកាពិតរបស់ខ្ញុំគឺខ្ញុំធ្វើអ្វីដោយភាពស្មោះត្រង់ធ្វើអ្វីដោយឆន្ទៈរបស់ខ្ញុំដើម្បីជួយប្រជាជនរបស់ខ្ញុំហើយឥឡូវនេះអ្វីដែលខ្ញុំបានណូតនិយាយនៅក្នុងការពីមួយឆ្នាំមុនដែលខ្ញុំចង់ចេញវីដេអូចែករំលែកទៅកាន់បងប្អូននេះគឺជាអ្វីដែលយើងមើលឃើញរាល់បញ្ហាគឺជាអាជីវកម្មរាល់បញ្ហាគឺជាអាជីវកម្មបងប្អូនយល់ពាក្យខ្លីនេះទេគឺមានន័យថាបើសិនជាយើងមានបញ្ហាយើងត្រូវតែគិតថាវាមិនលំបាកដល់ថ្នាក់យើងមិនអាចដោះស្រាយបានទេរាល់បញ្ហារបស់យើងគឺជាអាជីវកម្មរបស់អ្នកដទៃការនោះខ្ញុំមិនចេះផលិតខ្ញុំមិនចេះតិចនិចនៅក្នុងការរៀនសូត្រខ្ញុំមិនចេះតិចនិចនៅក្នុងការដែលធ្វើយ៉ាងណាឲ្យការបង្កើតផលិតផលគ្រឿងសម្អាងចេញបានខ្ញុំរត់ទៅរកគេនៅប្រទេសថៃនៅប្រទេសអីផ្សេងផ្សេងទៀតដើម្បីចាប់ដៃគូគ្នាធ្វើយ៉ាងណាឲ្យផលិតផលមួយកើតឡើងបាទពេលនោះពេលដែលយើងមិនចេះយើងច្បាស់ជាមានបញ្ហាខ្វះការយល់ដឹងយើងគឺពិបាកខ្លាំងមែនទែនតែនៅពេលមួយឆ្នាំនេះសមិទ្ធផលដែលខ្ញុំធ្វើបានគឺដោយសារតែគេមើលឃើញថាខ្ញុំនៅតូចពេកគេមិនធ្វើការសហការទេខ្ញុំនៅតូចពេកទើបគេទុកឱកាសឲ្យខ្ញុំមានន័យថាគេមិនមែនទុកឱកាសទេគេផ្ដាច់ឱកាសដែលផ្ដាច់ក្តីសង្ឃឹមថាខ្ញុំអត់ទៅធ្វើទេព្រោះអ្នកឯងអត់ទាន់មានអីផងហើយប្រទេសអ្នកឯងគិតថាអ្នកឯងមកទិញខ្ញុំស្រួលហើយខ្ញុំចាំបាច់ទៅបើកនៅប្រទេសអ្នកឯងទៅអីគឺខាតការចំណាយអីផ្សេងផ្សេងកន្លែងនោះហើយដែលខ្ញុំមានអារម្មណ៍ថាខ្ញុំព្យាយាមចង់អញ្ជើញគេព្រោះអីខ្ញុំមើលឃើញថាប្រទេសខ្ញុំគឺមានទីផ្សារធំមែនទែនដោយសារប្រទេសខ្ញុំមិនទាន់មានអ្វីគ្រប់យ៉ាងនឹងហើយទើបខ្ញុំគិតថាចាប់ឱកាសអញ្ជើញគេមកសហការជាមួយខ្ញុំដើម្បីបើករោងចក្រនៅក្នុងប្រទេសកម្ពុជាហើយខ្ញុំក៏គិតថាត្រៀមថវិកាមួយចំនួនដែលទិញដីទិញអីសង់ដែលខ្ញុំមើលឃើញទស្សនវិស័យវែងឆ្ងាយថាបើសិនជាខ្ញុំសង់រោងចក្រទៅគឺនឹងអាចផលិតចែកចាយទៅកាន់ប្រជាជនរបស់ខ្ញុំឬក៏អ្នកលក់ជាច្រើនតែការនោះអ្នករកស៊ីគ្រឿងសម្អាងក៏មិនសូវច្រើនដែរនៅក្នុងអនឡាញនោះខ្ញុំដូចតែខ្ញុំនិយាយថាមានតែអ្នកប្រើប្រាស់តែគ្មានអ្នកលក់ហើយក៏គ្មានអ្នកបង្កើតក្រុមហ៊ុនលក់ច្រើនខ្លាំងណាស់ណាដែរឥឡូវនេះអ្វីដែលនៅក្នុងមួយឆ្នាំនេះទៅទីខ្ញុំនឹងនិយាយពីសមិទ្ធផលដែលយើងកំពុងតែធ្វើបានទាំងអស់គ្នាបាទអញ្ចឹង
កន្លែងចំណុចដែលពេលដែលគេមិនមកសហការជាមួយខ្ញុំនៅក្នុងពេលនោះខ្ញុំក៏បានគិតថាបើគេមិនមកធ្វើខ្ញុំធ្វើខ្ញុំត្រូវតែធ្វើហើយពេលនោះខ្ញុំក៏បានតាំងចិត្តថាត្រូវតែរៀនពីគេព្រោះអីយើងបានដើរទស្សនកិច្ចក្នុងប្រទេសគេបានច្រើនពីរោងចក្រពីអីហ្នឹងក៏ខ្ញុំតាំងចិត្តថាខ្ញុំនឹងធ្វើដល់ខ្លួនឯងតែដោយសារតាអកុសលយើងមិនសូវយល់ច្បាស់ទើបក៏មានបញ្ហាបន្តិចបន្តួចតែខ្ញុំក៏បានស្ដារមកវិញយ៉ាងអស្ចារ្យនៅពេលដែលខ្ញុំបានទៀមទាននៅអវ័យដែលខ្ញុំបានតាំងចិត្តធ្វើយ៉ាងជឿជាក់បំផុតនោះហើយឥឡូវនេះប្រទេសកម្ពុជាយើងមានច្បាប់អនុញ្ញាតឲ្យមានការផលិតគ្រឿងសម្អាងហើយអញ្ចឹងបងប្អូនដែលមានគោលបំណងនៅក្នុងការផលិតគ្រឿងសម្អាងសូមរៀនជំនាញចំណេះឲ្យចេះហើយបង្កើនការវិនិយោគនៅក្នុងប្រទេសកម្ពុជាយើងព្រោះយើងគឺជាប្រទេសមួយដែលគ្មានអ្វីគ្រប់យ៉ាងបងប្អូនបើយើងចូលទៅក្នុងវិស័យគ្រឿងសម្អាងវិញបងប្អូនបានសង្កេតឃើញហើយយើងមិនទាន់មានការផលិតអីដោយជាការផលិតពីធម្មជាតិរបស់ប្រទេសយើងទេគឺអ្វីទាំងអស់គឺមានការទិញវត្ថុធាតុដើមពីគេមកដដែលនៅឡើយទេតែខ្ញុំគិតថាឲ្យតែមានការផលិតជាមុនសិនខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាដែលរស់ស៊ីនៅក្នុងវិស័យនេះគិតឲ្យធំមានន័យថាប្រទេសដែលមិនទាន់មានអ្វីគ្រប់យ៉ាងវាច្បាស់ជាត្រូវការអ្នក3យ៉ាងគឺមានន័យថាអ្នកផលិតបន្ទាប់មកយើងត្រូវការអ្នកលក់គេហៅថាអ្នកចែកចាយហ្នឹងអ្នកលក់អ្នកចែកចាយហ្នឹងប្រភេទទី2ហើយប្រភេទទី3គឺត្រូវការអ្នកប្រើប្រាស់ហ្នឹងហើយអញ្ចឹងបងប្អូនដែលជ្រើសរើសខ្លួនឯងតើខ្លួនឯងចង់នៅចំណុចមួយណាសម្រាប់ខ្ញុំគឺខ្ញុំនៅកន្លែងដែលអ្នកផលិតព្រោះអីខ្ញុំមើលឃើញយ៉ាងច្បាស់ថាប្រទេសខ្ញុំត្រូវការការផលិតដើម្បីផ្គត់ផ្គង់ទៅប្រជាជនទូទាំងប្រទេសហើយមិនត្រឹមតែខ្ញុំគិតត្រឹមប្រទេសយើងខ្ញុំគិតរហូតដល់ពិភពលោកខ្ញុំនឹងផលិតដើម្បីចែកចាយទៅពិភពលោកអញ្ចឹងនៅក្នុងឆ្នាំ2018នៅពេលដែលខ្ញុំតាំងចិត្តធ្វើវាមនុស្សយើងអត់មានបទពិសោធន៍អត់មានចំណេះដឹងអត់មានការសហការអត់មានការលើកស្ទួយគឺពិបាកខ្លាំងណាស់ហើយនៅចំណុចមួយទៀតគឺมันមានទុនគ្រប់គ្រាន់มันមានទុននៅក្នុងការផលិតគ្រប់គ្រាន់ការនោះអញ្ចឹងធ្វើឲ្យមានការលំបាកពន្យាពេលអញ្ចឹងក៏ធ្វើឲ្យខ្ញុំហ្នឹងពិបាកនៅក្នុងការធ្វើហើយខ្ញុំក៏គិតថាវាជាកំណត់មួយតែប៉ុណ្ណោះអញ្ចឹងយើងនឹងអាចចាំដល់ពេលយើងមានទុនច្រើនក៏ត្រូវធ្វើខ្ញុំក៏ចាប់ផ្ដើមរៀបចំអីអញ្ចឹងទៅក៏បានការជំរុញពីការនោះមានការលើកទឹកចិត្តពីបងបងដែលគាត់ធ្លាប់ជួបបទពិសោធន៍ហ្នឹងក៏គាត់លើកទឹកចិត្តថាខ្ញុំអាចធ្វើបានអញ្ចឹងខ្ញុំក៏តាំងចិត្តថាពេលនេះវាជាពេលដែលខ្ញុំអាចធ្វើបានហើយឥឡូវនេះអ្វីដែលខ្ញុំចង់និយាយពាក់ព័ន្ធជាមួយនឹងសមិទ្ធផល1ឆ្នាំនេះគឺមានន័យថាអ្វីខ្លះដែលខ្ញុំបានធ្វើឡើងគឺឥឡូវនេះក្រុមហ៊ុនគ្រួសារកក់ក្ដៅមានកន្លែងដែលគេហៅថាជាសិប្បកម្មខ្នាតតូចខ្ញុំគិតថាប្រហែលជាមានការលើកស្ទួយពីបងប្អូនដែលជាអ្នកចែកចាយក្រុមហ៊ុនគ្រួសារកក់ក្ដៅមកកាន់ក្រុមហ៊ុនឲ្យខ្លាំងជាងនេះទៀតខ្ញុំនឹងអាចបើកទ្រង់ទ្រាយធំទាំងក្នុងការផលិត workshop ឲ្យធំអញ្ចឹងខ្ញុំជឿជាក់ថាបើសិនជាក្នុងរយៈពេល2ទៅ3ឆ្នាំបើសិនជាជោគជ័យនៅក្នុងការទទួលការគ្រប់គ្រងពីសំណាក់បងប្អូនក្នុងប្រទេសដែលគ្រប់គ្រងការ workshop នៅក្នុងប្រទេសកម្ពុជាបងប្អូនឃើញផលិតផលរបស់កម្ពុជាកាលពីមុនមានការលើកទឹកចិត្តឬក៏មានការទិញប្រើប្រាស់ទេបើសិនតែដឹងថាជារបស់កម្ពុជាខ្ញុំជឿជាក់ថាប្រហែលជាគ្មានអ្នកទិញទេកាលពីមុនគឺមិនចូលចិត្តការគ្រប់គ្រងផលិតផលរបស់ខ្លួនឯងតែបើសិនជាថាអូនេះគឺជា brand មកពីថៃនេះជា brand មកពីប្រទេសកូរ៉េនេះជា brand មកពីប្រទេសចិនបារាំងអូយើងនាំគ្នាខ្វាខតែទិញគ្រប់គ្នាតែបើសិនជាថាអូផលិតផលមួយនេះជាផលិតផលរបស់កម្ពុជាវិញគឺច្រានចោលតែម្ដង
ប្រជាជនយើងគឺគេហៅថាជាតិនិយមគ្រប់គ្រងណាបើមានអ្នកណាឬតែនិយាយពាក្យស្អប់ឬក៏និយាយពាក្យជន់ពលិចតើបើសិនជាផលិតផលខ្លួនឯងច្រានចោលតែម្ដងគឺប្រប្រែងនៃយើងគឺកាលពីមុនមិនមែនអញ្ចឹងទេតែគ្រាន់តែយើងប្រកាន់ថាផលិតផលរបស់យើងគ្មានគុណភាពគ្មានប្រសិទ្ធភាពគ្មានអ្នកចេះដឹងនៅក្នុងការធ្វើឥឡូវនេះខ្ញុំសូមឲ្យបង្វែរការគិតមិនល្អចំពោះប្រទេសជាតិរបស់ខ្លួនឯងតំណែងរបស់ខ្លួនឯងឲ្យមកជួយគ្រប់គ្រងដូចតែខ្ញុំបានបង្ហាញវីដេអូមុនពាក់ព័ន្ធជាមួយកុំរិះគន់ឃើញប្រជាជាតិខ្លួនឯងតាំងចិត្តធ្វើឬក៏បើហានឆានតៈកុំរិះគន់គេជួយឲ្យពរគេទៅថាឲ្យគេធ្វើឲ្យបានសម្រេចហើយឲ្យគេមានបានទៅកុំជន់ប្រលិចគេដូចឥឡូវដែលខ្ញុំនិយាយពីវីដេអូនេះពាក់ព័ន្ធជាមួយថាបើសិនជាខ្ញុំមិនទាន់ផលិតរោងចក្រមានមហាជនជាច្រើនឬក៏អ្នកដែលរកស៊ីវិស័យដូចគ្នាជន់ប្រលិចខ្ញុំខ្លាំងមែនទែននៅក្នុងខែ9ខែ8នោះគឺជន់ខ្ញុំរកតែខ្ញុំដកហើមមិនបានផងអញ្ចឹងដូចខ្ញុំធ្លាប់ទទួលបានហើយទើបខ្ញុំនិយាយថានៅពេលដែលគេបង្ហាញឆន្ទៈបង្ហាញការគិតគឺជួយឲ្យពរគេទៅបងប្អូនគិតមើលបើសិនជាពេលនោះខ្ញុំទើបតកកើតនៅក្នុងឆ្នាំ2018ដែលខ្ញុំទើបតល្មមដែរកាលនោះខ្ញុំទើបតរួចពីបញ្ហាបំណុលឯងអញ្ចឹងបើសិនខ្ញុំនិយាយថាទទួលខ្ញុំនឹងបើករោងចក្រមួយដើម្បីផលិតឲ្យដូចប្រទេសគេធ្វើខ្ញុំជឿជាក់ថាបងប្អូនប្រជាពលរដ្ឋយើងឬក៏អ្នកលក់គ្រឿងសម្អាងដូចគ្នាដែលធ្លាប់តតែយកពីបរទេសបើមិនថាខ្ញុំឆ្កួតថាខ្ញុំធ្វើមិនបានថាខ្ញុំហ្នឹងមិនអាចទៅរួចទេហើយផលិតផលខ្មែរគ្មានអ្នកប្រើប្រាស់ទេខ្ញុំជឿជាក់អញ្ចឹងហើយក៏មានអញ្ចឹងពិតមែនដល់តែពេលដែរខ្ញុំពិតជាអាចបង្កើតចេញជារោងចក្របានមែនខ្ញុំឃើញមានមនុស្សជាច្រើនឈប់និយាយហើយក៏មានបង្វែរការគ្រប់គ្រងនៅអវ័យសកម្មភាពអវ័យដែលខ្ញុំបានធ្វើហ្នឹងក៏ឃើញការគ្រប់គ្រងហើយមានអ្នកដែលធ្លាប់ស្អប់ធ្លាប់អីនោះក៏គាត់បង្វែរការស្អប់របស់គាត់រហូតដល់ឥឡូវខ្ញុំឃើញបងប្អូនជាច្រើនដែលគាត់កំពុងតែរស់ស៊ីវិស័យគ្រឿងសម្អាងនេះដែរក៏គាត់ប្រើយុទ្ធសាស្ត្ររបស់ក្រុមហ៊ុនគ្រួសារកក់ក្ដៅយ៉ាងច្រើនហើយខ្ញុំឃើញគាត់ប្រើលំនាំខ្ញុំបានច្រើនជាងខ្ញុំរីករាយមែនទែននៅអវ័យដែលខ្ញុំបានធ្វើទោះជាខ្ញុំមិនបានទទួលផលប្រយោជន៍ពីគាត់មែនតែខ្ញុំបានសាបព្រោះចំណេះដឹងសាបព្រោះទង្វើសាបព្រោះឆន្ទៈរបស់ខ្ញុំទើបគេយកគំរូតាមបើសិនជាឆន្ទៈរបស់ខ្ញុំចោលមួយសៀតឆន្ទៈរបស់ខ្ញុំគឺជាឆន្ទៈមួយដែលខ្ញុំងាយបោះបង់ពេកខ្ញុំជឿជាក់ថាកុំថាតាគេសូម្បីតែប្រពន្ធខ្ញុំស្រួលក៏បោះបង់ខ្ញុំដែរបើសិនជាខ្ញុំជាជន់ចោលមួយសៀតបែបនេះតែអ្វីដែលខ្ញុំនិយាយភាកច្រើនគឺខ្ញុំធ្វើបានទាំងអស់ឲ្យតែខ្ញុំនិយាយចេញជាសាធារណៈគឺភាកច្រើនគឺខ្ញុំធ្វើបានទាំងអស់ព្រោះអីមុននឹងនិយាយគឺខ្ញុំគិតបានច្រើនហើយទើបខ្ញុំនិយាយហើយដូចជាការតាំងចិត្តនៅក្នុងការបើករោងចក្រនៅក្នុងប្រទេសកម្ពុជាគឺខ្ញុំចេញជាសាធារណៈមុនគេតែបើកចំហថាក្រុមហ៊ុនគ្រួសារកក់ក្រៅនឹងបង្កើតសិប្បកម្មផលិតចែកចាយការនោះទាំងប្រទេសយើងក៏មិនទាន់មានច្បាប់អនុញ្ញាតដែរគឺសុំពិបាកខ្លាំងមែនទែនតែឥឡូវគឺអនុញ្ញាតហើយអញ្ចឹងចំណុចទី1ដែលខ្ញុំបានចែកម្លែកនេះគឺពាក់ព័ន្ធជាមួយនឹងថាប្រទេសយើងមិនទាន់ចេះផលិតគឺទិញគេទាំងអស់អញ្ចឹងខ្ញុំនិយាយតែចូលក្នុងវិស័យគ្រឿងសម្អាងគឺមានន័យថាឥឡូវនេះគឺយើងចាប់ផ្ដើមអាចផលិតបានហើយហើយ brand របស់គ្រួសារកក់ក្ដៅភាគច្រើនគឺផលិតនៅកម្ពុជាហើយក៏មាន brand មួយចំនួនទៀតក៏យើងមិនទាន់អាចធ្វើបានយើងត្រូវតែទទួលស្គាល់ថាយើងមិនអាចធ្វើបានយើងត្រូវតែការសហការពីខាងក្រៅហើយខ្ញុំជឿទៀតថាដូចខ្ញុំនិយាយអញ្ចឹង3ឆ្នាំទៅ5ឆ្នាំឲ្យតែអ្នកចែកចាយរបស់ក្រុមហ៊ុនគ្រួសារកក់ក្ដៅអ្នកប្រើប្រាស់ផលិតផលគ្រួសារកក់ក្ដៅគ្រប់ត្រខ្ញុំជឿជាក់ថាខ្ញុំពិតជាអាចធ្វើបានឲ្យធំដូចប្រទេសគេអញ្ចឹងហើយខ្ញុំក៏ជឿជាក់ថា
ខ្ញុំពិតជាធ្វើបានហើយខ្ញុំជឿជាក់ថាបងប្អូនទាំងអស់គ្នាគ្រប់គ្នាហ្នឹងក៏ទទួលបាននូវគុណភាពល្អពីស្នាដៃកូនខ្មែរយើងដែរបងប្អូនបើសិនជាយើងជាខ្មែរដូចគ្នាយើងស្អប់ខ្មែរយើងយើងជន់ប្រលិចខ្មែរយើងសួរថានរណាមកជួយយើងគ្មានអ្នកណាមកជួយយើងពិតប្រាកដទេគឺមានតែប្រជាជនខ្មែរយើងនេះទេបងប្អូនឃើញខ្ញុំបានបង្កើតគំនិតជាច្រើនចែកចាយទៅបងប្អូនទាំងអស់គ្នាមូលហេតុអីគឺខ្ញុំចង់ឲ្យប្រជាជនយើងវាចេះធ្វើនៅអ្វីដែលខ្ញុំធ្លាប់ឆ្លងកាត់ដោយលំបាកនេះកុំឲ្យមានផលលំបាកដោយខ្ញុំកុំឲ្យប្រាជ័យដោយខ្ញុំកុំឲ្យលិចលង់ដោយខ្ញុំព្រោះអីខ្ញុំធ្លាប់ឆ្លងកាត់អាហ្នឹងហើយទើបខ្ញុំចូលចិត្តចែកម្លែកទៅប្រជាជនយើងហើយសូមបីតារូបមន្តនេះក្នុងការរស់ស៊ីក៏ខ្ញុំបានចែកម្លែកជាច្រើនហើយធ្វើឲ្យបងប្អូនដែលជាស្ត្រីស្ត្រីដែលកំពុងតែប្រកបរបររស់ស៊ីតូចតាចហ្នឹងក៏គាត់ចាប់ផ្ដើមគិតធំធំឬក៏អ្នកដែលរស់ស៊ីវិស័យគ្រឿងសម្អាងដូចគ្នាក៏ខ្ញុំតែងតែស្វាគមន៍ពេលជួបគាត់នៅណាខ្ញុំតែងតែស្វាគមន៍ឲ្យគំនិតឲ្យចំណេះចំណាញទៅពួកគាត់ដើម្បីឲ្យពួកគាត់ធ្វើយ៉ាងណាឲ្យកាន់តែជោគជ័យព្រោះបើសិនជាយើងគិតតែវាយគ្នាឯងខ្មែរគ្នាឯងវាយគ្នាឯងសួរថានរណាមកគ្រប់គ្រងយើងមិនខ្វះទេក្រុមហ៊ុនបរទេសដែលកំពុងតែមកធ្វើទីផ្សារនៅក្នុងកម្ពុជាហើយបើសិនជាយើងឡៃតែរវល់តែជាមួយតែឆ្លោះគ្នាខ្មែរគ្នាឯងសួរថានរណាដែលអាចធ្វើឲ្យយើងរីកចម្រើនហើយមិនខ្វះអ្នកនន្ទាយើងនៅពេលដែលយើងធ្វើសកម្មភាពខ្ញុំជឿជាក់ថាគឺវានៅតែបន្តមានអញ្ចឹងតែយើងជាអ្នកធ្វើយើងត្រូវតែបន្តដំណើរនៅភាពជោគជ័យរបស់យើងព្រោះថាគោលដៅរបស់យើងបើយើងដាក់វានៅពីមុខច្បាស់ហើយធ្វើតែរឿងហ្នឹងទៅហើយនឹងជោគជ័យដូចគ្នាបាទអញ្ចឹងឥឡូវនេះខ្ញុំអាចបង្កើតការផលិតហើយនៅចំណុចទី1ដែលខ្ញុំនិយាយអញ្ចឹងអញ្ចឹងនៅក្នុងវិស័យគ្រឿងសម្អាងខ្ញុំសង្ឃឹមថានឹងមានរោងចក្រឬក៏សិប្បកម្មទី2របស់កម្ពុជាយើងកុំធ្វើឲ្យខុសច្បាប់បងប្អូនខ្វះច្បាប់រត់ទៅធ្វើទៅខ្វះច្បាប់រត់ទៅធ្វើទៅព្រោះអីឥឡូវនេះខ្ញុំនិយាយចូលមកបន្តិចគឺពាក់ព័ន្ធជាមួយនឹងសមាគមរបស់អ្នកប្រឹក្សាយោបល់គ្រឿងសម្អាងកម្ពុជាហ្នឹងគឺជិតសម្ពោធហើយអញ្ចឹងបងប្អូនដែលរស់ស៊ីវិស័យគ្រឿងសម្អាងដែលជាម្ចាស់ក្រុមហ៊ុនសូមចូលរួមជាមួយនឹងសមាគមព្រោះបើបងប្អូនមិនចូលសមាគមបងប្អូនខ្វះផ្លូវច្បាប់ខ្វះអីមានឃើញឯភាកច្រើនគេចោះទៅឆែកចោះត្រួតពិនិត្យអាជ្ញាធរចោះទៅយើងជួបផលលំបាកដោយសារថាយើងមិនយល់ដឹងតែបើយើងមានសមាគមយើងនឹងអាចប្រឹក្សាយោបល់គ្នាទៅវិញទៅមកហើយខ្ញុំស្វាគមន៍គ្រប់អ្នករស់ស៊ីគ្រឿងសម្អាងព្រោះអីខ្ញុំមិនទៅប្រកួតប្រជែងជាមួយបងប្អូនទេព្រោះអីសមាជិកគ្រួសារក៏ក្តៅមានច្រើនហើយខ្ញុំជឿជាក់ថាបងប្អូនក៏លួឲ្យសមាជិកបងប្អូនដូចគ្នាលួឲ្យអតិជនប្រើប្រាស់ដូចគ្នាអញ្ចឹងវាមិនពាក់ព័ន្ធគ្នាទេគឺសំខាន់យើងប្រឹងប្រែងរៀងៗខ្លួនបើយើងមិនប្រឹងប្រែងវាគ្មានភាពជោគជ័យណាធ្លាក់ពីលើមេឃមកទេទោះជាបងប្អូនមកលួចរូបមន្តខ្ញុំក្តៅយករូបមន្តខ្ញុំក្តៅឬក៏សុំរូបមន្តខ្ញុំក្តៅហើយអត់យកទៅធ្វើក៏វាមិនជោគជ័យដែរមិនថានេះទេឥឡូវខ្ញុំមានទាំងបង្រៀនទាំងយុទ្ធសាស្ត្រដែលខ្ញុំកំពុងតែធ្វើទៀតដើម្បីឲ្យមានមនុស្សចេះធ្វើឲ្យកាន់តែច្រើនហើយអត់ខ្វះឯអ្នកដែលមករៀនជាមួយខ្ញុំហើយធ្វើគ្រឿងសម្អាងធ្វើគ្រឿងសម្អាងខ្ញុំឲ្យយោបល់ទៀតហើយធ្វើរូបមន្តខ្ញុំទៅព្រោះអ្វីដែលខ្ញុំច្បាស់ខ្ញុំបានបង្ហាញទៅហើយហើយធ្វើទៅជោគជ័យដូចតែគ្នាទេព្រោះមុននឹងគេទិញផលិតផលយើងគេមិនមែនផ្ដោតតែលើផលិតផលមួយមុខឯគេផ្ដោតលើទំនុកចិត្តបុគ្គលទៀតអញ្ចឹងខ្ញុំបង្រៀនតាមវិធីកសាងគ្រឹះតើធ្វើម៉េចដើម្បីគេទុកចិត្តបង្រៀនគ្រប់យ៉ាងអញ្ចឹងគឺខ្ញុំចង់ឲ្យប្រទេសកម្ពុជាយើងសម្បូរអ្នកចេះដឹងកាន់តែច្រើនហើយជួយប្រជាជនយើងកាន់តែច្រើនដើម្បីជួយអ្នកដែលគាត់មិនទាន់មានលទ្ធភាពនៅក្នុងការរស់ស៊ីគឺជួយបានច្រើនឥឡូវចូលដល់ចំណុចទី2ដែលខ្ញុំនិយាយថានៅពាក់ព័ន្ធជាមួយនឹងប្រទេសយើងគឺមានតែអ្នកមានតែអ្នកប្រើប្រាស់តែគ្មានអ្នកលក់ប្រជាជនយើងចូលចិត្តមិនចូលចិត្តរស់ស៊ីតែចូលចិត្តធ្វើជាអ្នកទិញទោះក្នុងប្រទេសខ្លួនក៏ទិញផលិតផលគេនឹងហើយកន្លែងហ្នឹងដែលខ្ញុំបានយល់ឃើញយ៉ាងច្បាស់ថាសត្វតែជាអ្នកទិញហើយអត់មានអ្នកលក់អញ្ចឹងទើបខ្ញុំបាន
ពង្រីកវិសាលភាពនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំដើម្បីដាក់ទស្សនវិស័យថានៅក្នុងរយៈពេលកាលពេលនោះក្នុងខែ6ខ្ញុំនិយាយថាក្នុងរយៈពេលដល់ឆ្នាំ2030ខ្ញុំនឹងយកឬក៏ហៅថាបង្កើតអ្នកចាយចាយឬក៏ជួយដល់ស្ត្រីមេផ្ទះហ្នឹង140000នាក់កាលនោះខ្ញុំគិតថាតទៅឆ្នាំ2030ទើបខ្ញុំហ៊ាននិយាយបែបនេះតែនៅពេលដែលខ្ញុំមានការប្រឹងប្រែងយ៉ាងខ្លាំងរហូតដល់ចុងឆ្នាំ2018សមាជិកគ្រួសារកក់ក្ដៅឡើងដល់30000នាក់ហើយរហូតដល់នៅពេលដែលខ្ញុំចែកពានរង្វាន់ទៅដល់អ្នកដឹកនាំឆ្នើមរបស់ខ្ញុំនៅខែ3ឆ្នាំ2019នេះគឺសមាជិកគ្រួសារកក់ក្ដៅឡើងដល់50000នាក់ហើយមកដល់នាទីនេះគឺសមាជិកគ្រួសារកក់ក្ដៅមានដល់65000នាក់ដែលជាអ្វីដែលខ្ញុំគិតថាតទៅ10ឆ្នាំទៀតបងខ្ញុំធ្វើអានតែឥឡូវនេះគឺវាគៀកមែនតើហើយដែលខ្ញុំអាចធ្វើបានត្រឹមរយៈពេលតែ1ឆ្នាំប៉ុណ្ណោះដែលខ្ញុំបើគិតជាពី1627អ្នកមកដល់ឥឡូវនេះវិញគឺកើនឡើងច្រើនមែនតើច្រើនមែនតើអញ្ចឹងខ្ញុំជឿជាក់ថាមិនត្រឹមតែខ្ញុំធ្វើបានទេប្រជាពលរដ្ឋយើងដែលជាអ្នកដែលឲ្យតែមានការខិតខំចង់ចេះចង់ដឹងហើយរៀនសិនទៅយើងនឹងអាចធ្វើបានដូចគ្នាហើយអ្នកដែលរកស៊ីអនឡាញភាគច្រើនដែលយកគំរូគ្រូសាខកក្តៅនោះខ្ញុំជូនពរឲ្យកាន់តែជោគជ័យកាន់តែខ្លាំងព្រោះកាលពីមុនពួកគាត់មិនចេះអ្វីទៅដែលចាយចាយអ្វីទៅដែលលក់របៀបមិនយុទ្ធសាស្ត្រឥឡូវឃើញពួកគាត់យកគំរូបានច្រើនហើយខ្ញុំគិតថាអ្នកមិនយកគំរូក៏អត់ខុសអីដែរព្រោះអីយើងមានចំណេះដឹងជំនាញផ្សេងគ្នាអ្នកណាដែលយកគំរូខ្ញុំក៏គិតថាជូនពរឲ្យកាន់តែជោគជ័យព្រោះយើងទីផ្សារផ្សេងគ្នាខ្ញុំចង់បញ្ជាក់អញ្ចឹងហើយឥឡូវនេះគឺខ្ញុំបង្កើតអ្នកចាយចាយបានច្រើននេះខ្ញុំមានមោទនភាពដែលខ្ញុំអាចជួយស្ត្រីមេផ្ទះដែលគាត់ធ្លាប់តែស្វាមីគាត់គិតថាគាត់មិនអាចធ្វើបានទេត្រឹមតែដាំបាយដាំទឹកទៅគាត់ជាអ្នកទៅរកស៊ីហើយធ្វើឲ្យបរោះភាកច្រើនគាត់ជួបការលំបាកនៅពេលដែលគាត់មិនអាចរកចំណូលបានច្រើនធ្វើឲ្យគ្រួសាររបស់គាត់មានបញ្ហាវិវាទជាច្រើនឥឡូវនេះខ្ញុំឃើញថាស្ត្រីមេផ្ទះដែលមកកាន់ក្រុមហ៊ុនគ្រួសារកក់ក្ដៅមានលទ្ធភាពអាចរកចំណូលបានដោយគាត់គ្រាន់តែនៅតែផ្ទះចុចតែទូរស័ព្ទហើយគាត់អាចលក់អនឡាញបានយ៉ាងសបាយរីករាយមែនទែនជាខ្ញុំឃើញថាកន្លែងចំណុចនេះក៏ខ្ញុំបានចូលរួមកសាងប្រទេសជាតិយើងតាមរយៈបង្កើតមុខរបរជូនពួកគាត់ខ្ញុំជឿជាក់ថាទោះជាខ្ញុំមិនបានកាន់លុយទាំងម៉ឺនទាំងម៉ឺនទាំងសែនទាំងសែនទៅជួយប្រជាពលរដ្ឋដែលកំពុងតែក្រីក្រព្រោះអីខ្ញុំគ្មានគោលការណ៍នៅក្នុងការជួយអ្នកដែលមានដៃមានជើងពីរហើយដៃពីរជើងពីរមានខួរក្បាលដូចគ្នាហើយហុចដៃសុំគឺខ្ញុំគ្មានគោលការណ៍ជួយទេតែខ្ញុំអាចឲ្យជាគំនិតនៅក្នុងការរកស៊ីឲ្យជាគំនិតនៅក្នុងការគិតឲ្យជាគំនិតនៅក្នុងការដែលបង្កើតមុខរបរហើយក៏អាចនឹងចាប់ផ្ដើមដោយដើមទុនតិចតួចបំផុតអញ្ចឹងគឺមានន័យថាជួយយូរអង្វែងជាងដូចដែលយើងយកទ្រឹស្ដីប្រទេសចិនមួយដែលគេនិយាយថាកុំឲ្យត្រីទៅគេញ៉ាំស៊ូបង្រៀនគេឲ្យចេះស្ទូចត្រីនេះហើយគឺខ្ញុំយកគោលការណ៍នេះដើម្បីជួយប្រជាជនខ្ញុំដើម្បីព្យាបាលជំងឺក្រីក្របើសិនជាយើងនៅតែប្រើគោលការណ៍វិចលុយតែហុចតែចែកឲ្យគាត់ខ្ញុំជឿជាក់ថាគាត់រីករាយព្រោះអីប្រជាជនយើងដែលគាត់មិនបានគិតវែងឆ្ងាយគាត់រីករាយនៅលទ្ធផលចំពោះមុខតែគាត់មិនគិតពីអនាគតដែលគាត់អាចរកហូបបានដោយខ្លួនឯងទេខ្ញុំជឿជាក់ថាការគិតរបស់ខ្ញុំវាបញ្ច្រាស់ពីអុកញ៉ាជាច្រើនព្រោះអុកញ៉ាជាច្រើនគាត់យកគោលការណ៍ចែកលុយដើម្បីឲ្យប្រជាជនយើងបានញ៉ាំបានហូបឥឡូវតែខ្ញុំគោលការណ៍របស់ខ្ញុំគឺខ្ញុំគោលការណ៍យូរអង្វែងគឺខ្ញុំចង់ជួយប្រជាជនយើងព្យាបាលជំងឺក្រីក្រតាមរយៈការបង្រៀនមនុស្សចែករំលែកចំណេះដឹងមនុស្សទោះជា
គាត់នៅប្រទេសណាក៏ដោយក៏អាចមើលការចែករំលែកចំណេះដឹងរបស់ខ្ញុំឲ្យតែគាត់ស្ដាប់ខ្មែរបានព្រោះខ្ញុំអត់ចេះភាសាគេទៅខ្ញុំចេះតែខ្មែរខ្ញុំនិយាយតែខ្មែរអញ្ចឹងទៅហើយឲ្យតែគាត់បានរៀនពីខ្ញុំទោះជាគាត់មិនទាន់ស្ដាប់យល់នៅពេលនេះនៅចំណេះដឹងពេលខ្លះវាជ្រៅជាងការគិតរបស់គាត់អញ្ចឹងថ្ងៃក្រោយក៏គាត់អាចយល់ដូចគ្នាហើយអ្នកដែលយល់ក៏គាត់អាចយល់ទៅធ្វើបានដូចគ្នាអញ្ចឹងខ្ញុំគិតថាការចែករំលែកចំណេះដឹងគឺវាល្អជាងអានេះខ្ញុំមិនគិតថាពួកគាត់ធ្វើខុសតែខ្ញុំគិតថាអ្វីដែលខ្ញុំធ្វើខ្ញុំមានគោលចំហវែងឆ្ងាយរបស់ខ្ញុំអញ្ចឹងនេះគឺជាឆន្ទៈរបស់ខ្ញុំអញ្ចឹងខ្ញុំកម្រចែកលុយខ្ញុំកម្រចែកលុយមែនទែនទោះជាអ្នកមកឆាតសុំជំនួយពីខ្ញុំក៏ខ្ញុំកម្រជួយដែរតែខ្ញុំឲ្យជាគំនិតក្នុងការរស់ស៊ីគ្រប់គ្នាអ្នកទាំងអស់គ្នាមានដៃពីរជើងពីរដូចគ្នាគួរតែធ្វើទៅអញ្ចឹងខ្ញុំវាជាគោលការណ៍របស់ខ្ញុំហើយចំណុចទី3ពាក់ព័ន្ធដែលខ្ញុំនិយាយថានៅប្រទេសកម្ពុជាយើងมันមានផ្សារដើម្បីលក់មានតែការពុះដីកន្លែងនេះខ្ញុំចង់ប្រើន័យធៀបទេមានន័យថាការបង្កើតផ្សារនៅប្រទេសកម្ពុជាយើងវាមានកម្រិតទៀតយើងបានទៅប្រទេសថៃយើងបានទៅប្រទេសម៉ាឡេយើងបានទៅប្រទេសសិង្ហបុរីទៅប្រទេសកូរ៉េប្រទេសជប៉ុនប្រទេសអីក៏ដោយគឺគេផ្ដោតទៅលើផ្សារផ្ដោតទៅលើផ្សារបើសិនជាប្រទេសយើងអ្នកមានផ្ដោតទៅលើការបង្កើតផ្សារប្រទេសយើងនឹងមានការទិញលក់បងប្អូនគិតមើលបើអត់មានអ្នកលក់ទើបគេមិនបង្កើតផ្សារមែនទេអញ្ចឹងសម្រាប់អ្នកមានខ្ញុំគិតថាជួយនៅក្នុងការបង្កើតផ្សារទើបយើងអាចបង្កើតអ្នកលក់ដូចគ្នាឥឡូវនេះក្នុងនាមខ្ញុំមិនផ្ដោតទៅលើការបង្កើតផ្សារគេហៅថាផ្សារអបឡាញផ្សារអបឡាញគឺជាផ្សារដែលបង្កើតជាក្រុងបង្កើតជាផ្សារប្រមូលអ្នកលក់ចូលមកលក់ដើម្បីជួលថ្លៃឈ្នួលថ្លៃអីតើអ្វីដែលខ្ញុំបានធ្វើលឿនដោយសារតែខ្ញុំគ្មានដើមទុនកាលពីមួយឆ្នាំមុនខ្ញុំគ្មានដើមទុនច្រើនទេតែដោយខ្ញុំនិយាយថាខ្ញុំមានតែគំនិតខ្ញុំបានបង្កើតទីផ្សារអនឡាញយ៉ាងធំមានន័យថាបង្កើតអ្នកលក់យ៉ាងច្រើនដោយមិនចាំបាច់ជួលកន្លែងខ្ញុំទេគ្រាន់តែចូលរួមជាមួយខ្ញុំនៅក្នុងការរស់ស៊ីជាមួយក្រុមហ៊ុនគ្រួសារកោះក្ដៅផ្ដើមដោយដើមទុនបន្តិចបន្តួចហើយគ្មានការជួលទេអញ្ចឹងបងប្អូនអាចនៅតែផ្ទះ3កូនក៏អាចរស់ស៊ីបានដែរឥឡូវនេះផ្សាររបស់ខ្ញុំអាចដាក់មនុស្សបានរហូតដល់ 65,000 នាក់ហើយក៏គ្មានការកំណត់ដែរអាចពង្រីករហូតដល់រាប់លាននាក់បើឲ្យតែបងប្អូនចូលក្នុងផ្សាររបស់ក្រុមហ៊ុនគ្រួសារកោះក្ដៅមកតាមរយៈអនឡាញមិនថាបងប្អូននៅទីណាទេឲ្យតែមានទូរស័ព្ទ smartphone បងប្អូនអាចរកស៊ីបានយ៉ាងជោគជ័យព្រោះអ្វីទាំងអស់គឺនៅលើទូរស័ព្ទនេះទាំងអស់មានន័យថាបើសិនជាបងប្អូនចង់រកស៊ីតូចឬរកស៊ីធំមានតែទូរស័ព្ទនេះគឺអាចពង្រីកសក្តានុពលយើងទៅដល់ណាក៏បានដែរបើបងប្អូនគិតត្រឹមតែលក់នៅក្នុងភូមិរបស់បងប្អូនបងប្អូនក៏លក់បានត្រឹមភូមិតែបើសិនជាបងប្អូនអាចគិតថាខ្ញុំចង់លក់ឲ្យទូទាំងខេត្តរបស់ខ្ញុំក៏យើងនៅតែប្រើទូរស័ព្ទនេះដើម្បីលក់ទូទាំងខេត្តហើយបើសិនជាបងប្អូនគិតថាខ្ញុំចង់លក់តែទូទាំងប្រទេសកម្ពុជាបងប្អូនក៏នៅតែប្រើទូរស័ព្ទមួយនេះអាចលក់ទាំង25ខេត្តក្រុងក្នុងប្រទេសកម្ពុជាហើយបើសិនជាបងប្អូនគិតថាខ្ញុំចង់លក់ជុំវិញពិភពលោកឲ្យតែខ្មែរអាចទិញផលិតផលខ្ញុំបានបងប្អូនក៏នៅតែប្រើទូរស័ព្ទមួយនេះអាចលក់ទៅកាន់ពិភពលោកជាងយ៉ាងសប្បាយរីករាយជាមួយនឹងក្រុមហ៊ុនគ្រួសារកោះក្ដៅព្រោះថាយើងបានកសាង brand យើងដោយភាពជឿជាក់ហើយប្រជាពលរដ្ឋយើងឲ្យតែជាខ្មែរភាគច្រើនក៏គាត់បានស្គាល់ក្រុមហ៊ុនគ្រួសារកោះក្ដៅរបស់យើងដែរអញ្ចឹងធ្វើឲ្យទីផ្សារក្រុមហ៊ុនគ្រួសារកោះក្ដៅកាន់តែទូលំទូលាយអញ្ចឹងឲ្យតែបងប្អូនចង់ចូលរួមនៅក្នុងការរកស៊ីជាមួយក្រុមហ៊ុនគ្រួសារកោះក្ដៅខ្ញុំរីករាយស្វាគមន៍ជានិច្ចអញ្ចឹងដាក់ប្រមាណក៏បានដែរអត់ចាំបាច់បង្កើត
ទីតាំងផ្ទាល់ដែលបងប្អូននៅខេត្តមិនអាចមកលក់បានទេអញ្ចឹងបងប្អូននៅបណ្ដាប្រទេសផ្សេងក៏អាចលក់ជាមួយក្រុមហ៊ុនគ្រួសារកក់ក្ដៅដែរនេះគឺជាទីផ្សារអនឡាញដែលខ្ញុំគិតថាវាធំមហិមាមើលឃើញប៉ុណ្ណាយើងពង្រីកទៅដល់ហ្នឹងយើងគិតធំប៉ុណ្ណាយើងធំប៉ុណ្ណឹងបាទអញ្ចឹងនេះជាចំណុចដែលខ្ញុំបានបង្កើតទីផ្សារអនឡាញរបស់ក្រុមហ៊ុនគ្រួសារកក់ក្ដៅហើយអ្នកបងប្អូនទាំងអស់គ្នាក៏គិតបានដូចគ្នាព្រោះអ្វីដែលខ្ញុំគិតគឺខ្ញុំគិតយ៉ាងសម្រិតសម្រាំងមកហើយអញ្ចឹងចំណុចទី4ពាក់ព័ន្ធជាមួយនឹងការដែលអត់ទាន់មានជនបរទេសមកទិញនៅក្នុងក្រុមហ៊ុនរបស់ទិញនៅក្នុងប្រទេសរបស់យើងព្រោះយើងអត់ទាន់មានបង្កើតផ្សារយើងអត់ទាន់បានបង្កើតផ្សារអបឡាញយើងអត់ទាន់បានបង្កើតការលក់ឬក៏យើងអត់ទាន់បានបង្កើតការផលិតនៅក្នុងប្រទេសកម្ពុជាយើងធ្វើម៉េចអាចលក់ទៅប្រកាន់ប្រទេសគេអញ្ចឹងយើងពិបាកមែនតើអញ្ចឹងបងប្អូនដែលគិតឬក៏ហៅថាអ្នកមានភាគច្រើនដែលបង្កើតផ្សារហ្នឹងសូមជួយនៅផ្នែកអបឡាញអនឡាញអីផ្សេងផ្សេងទៀតដើម្បីឲ្យយើងនេះចាប់ផ្ដើមរកស៊ីឲ្យកាន់តែធំអញ្ចឹងពេលដែលប្រទេសជាតិគេឬក៏ជនជាតិគេបានចូលមកជាទេសចរនៅក្នុងប្រទេសកម្ពុជាយើងក៏គាត់អាចទិញផលិតផលដែលបង្កើតដោយស្នាដៃកូនខ្មែរឬក៏ផលិតផលអីផ្សេងផ្សេងទៅប្រទេសផ្សេងផ្សេងខ្ញុំឧទាហរណ៍មួយដែលខ្ញុំដាក់នៅទីនេះគឺរូបនិមិត្តសញ្ញាពាក់ព័ន្ធជាមួយនឹងប្រទេសសិង្ហបុរីដាក់ name card អញ្ចឹងគឺរូបទាំងអស់នេះគឺមិនថាជនជាតិណាទេឲ្យតែទៅកាន់ប្រទេសមួយណាគឺគាត់នឹងទិញនិមិត្តសញ្ញារបស់ប្រទេសនោះទៅប្រើប្រាស់ដូចខ្ញុំទិញនិមិត្តសញ្ញារបស់សិង្ហបុរីអញ្ចឹងគឺមានន័យថាយើងដឹងឯងដាក់ name card ចង់ដាក់របស់ប្រទេសខ្មែរយើងក៏បានតែគ្រាន់តែពេលដែលយើងបានទៅដល់ប្រទេសណាមួយយើងតែងតែចង់បានវត្ថុអនុស្សាវរីយ៍មួយប៉ុណ្ណឹង2 3ដុល្លារដែរបងប្អូនគិតមើលមើលអញ្ចឹងបើសិនជាយើងបង្កើតនិមិត្តសញ្ញាប្រទេសយើងឲ្យលក់ឲ្យបានច្រើនទូលំទូលាយនៅពេលដែលកន្លែងណាផ្សារដែលជនបរទេសចូលចិត្តចូលហើយក្រុមហ៊ុនទេសចរជាមួយនឹងក្រុមហ៊ុនផ្សារឬក៏អីហ្នឹងធ្វើម៉េចឲ្យមានការសហការគ្នាមកពេលដែលមានធួរមកដឹកបញ្ចូលមកនោះប្រជាជនគេនឹងមកទិញមកចាយលុយជាមួយនឹងអាជីវកររបស់យើងនៅពេលដែលអាជីវករយើងមានលុយកាន់តែច្រើនគាត់នឹងប្រើប្រាស់បុគ្គលិកកាន់តែច្រើននៅពេលដែលគាត់ប្រើប្រាស់បុគ្គលិកកាន់តែច្រើនបុគ្គលិកទាំងអស់គាត់នឹងមានលុយគាត់នឹងចាប់ផ្ដើមចាយមកការហូបចុកគាត់ចាយមកអីអញ្ចឹងប្រទេសយើងចាប់ផ្ដើមមានលំហូរសាច់ប្រាក់ហើយហើយប្រជាជនគេក៏បានមកចាយគ្រប់យ៉ាងគ្រប់គ្នាអញ្ចឹងទៅប្រទេសយើងនឹងកើតជាចំណូលគេហៅថាចំណូលគ្មានផ្សាយវិស័យទេសចរគឺជាចំណូលគ្មានផ្សាយมันអាចកំណត់បានអញ្ចឹងខ្ញុំជឿជាក់ថាមិនត្រឹមតែយើងនាំគេទៅលេងតាំងកោមកមុខទេនាំមកឲ្យបានច្រើនហើយសហការជាមួយនឹងក្រុមហ៊ុនទេសចរទៅហើយក្រុមហ៊ុនទេចរសហការជាមួយផ្សារទៅយើងយក commission ពីផ្សារបន្តិចបន្តួចទៅពួកអីយើងដឹកភ្ញៀវមកទាំងឡានក្រុងទាំងឡានក្រុងហើយអញ្ចឹងសតតាជាលុយនៅពេលដែលយើងបង្កើតគំនិតអាជីវកម្មបានអញ្ចឹងខ្ញុំគិតថាឥឡូវនេះសមិទ្ធផល1ឆ្នាំដែលខ្ញុំបានគិតទុកនោះគឺវាបានប្រសើរច្រើនហើយខ្ញុំជឿជាក់ថាការតាំងចិត្តរបស់ខ្ញុំបន្តទៅមុខទៀតក៏អាចនឹងធ្វើឲ្យបានកាន់តែធំតែដូចខ្ញុំនិយាយអញ្ចឹងប្រជាពលរដ្ឋរបស់កម្ពុជាយើងសូមបញ្ឈប់ការរិះគន់នៅពេលនរណាម្នាក់ដែលបង្ហាញគោលការណ៍បង្ហាញឆន្ទៈបង្ហាញមហិច្ឆតាសូមគំរិះគន់គេព្រោះយើងមើលមិនដឹងទេថាអ្នកក្រថ្ងៃមុននេះវាអាចខ្លាយទៅជាអ្នកមានថ្ងៃនេះដូចខ្ញុំអញ្ចឹងអ្នកលក់ប្រហិត8ឆ្នាំមុនមកដល់ថ្ងៃនេះខ្ញុំបានខ្លាយទៅជាអង្គការម្នាក់គឺដោយសារតាការជន់ប្រលិចជន់ឲ្យជន់ទៀតជន់ឲ្យជន់ទៀតណាដែលខ្ញុំខឹងនឹងពាក្យរិះគន់គេពេករហូតដល់ខ្ញុំប្រឹងរស់ស៊ីរហូតប្រឹងតតែមានវិញអញ្ចឹងនេះហើយចាយយើងមិនចង់បានអាពាក្យឈឺឆាប់អញ្ចឹងទេទំរំតែឆ្លងដល់ចេះខ្ញុំមិនដឹងចង់សម្លាប់ខ្លួនម្ដងហើយពេលនៅជាពាក់មណុលគេអញ្ចឹងសូមគំរិះគុណព្រោះអីពេលដែលធ្វើខុសគ្មាននរណាម្នាក់មកទទួលខុសត្រូវជីវិតគេទេគឺខ្លួនគេទេតែបើយើងលើកទឹកចិត្តទៅឲ្យជីវិតដែលអ្នកជោគជ័យហ្នឹងវាដើរមកដោយមានការជូនពរច្រើនល្អជាងអារីគុណអញ្ចឹងខ្ញុំជឿជាក់ថាបងប្អូនកូនខ្មែរយើងដែលនៅតាមបណ្ដាប្រទេសដែលតែធ្វើការនៅស្រុកគេដោយបងប្អូន
ពលករកូរ៉េអញ្ចឹងប្រាក់ខែពួកគាត់ម្នាក់សិតតែ 1,500 2,500 តែដោយសារពាក្យនន្ទាអ្នកនៅក្នុងស្រុកខ្មែរអ្នកខ្លះអត់មានការងារធ្វើផងតែនន្ទាគេថាសិតតែពួកអាកាជះគេអីខ្ញុំស្ដាប់ពួកគាត់ហើយខ្ញុំចង់ស្រក់ទឹកភ្នែកតែពួកគាត់រកចំណូលបានច្រើនហើយខ្ញុំក៏បានណែនាំគាត់នៅពេលដែលខ្ញុំឡើងទៅធ្វើសិក្ខាសាលាចែកម្លែកចំណេះដឹងពួកគាត់ហ្នឹងខ្ញុំគិតថារៀនបងប្អូនដែលទៅវិញបើបងប្អូនមិនរៀនពីឥឡូវនេះទេទៅវិញច្បាស់ជាចង់ត្រឡប់មកវិញអញ្ចឹងយើងនឹងទទួលបានការមាក់ងាយពីគេហើយខ្ញុំក៏ឃើញអុកញ៉ាដែលគាត់ជាពលករខ្ញុំមិនបាច់និយាយឈ្មោះគឺខ្ញុំគ្រាន់តែលើកចំណុចហ្នឹងដែលគាត់បានទៅតែឡើងអុកញ៉ាដែរគឺកំពុងតែធ្វើវិស័យអចលនទ្រព្យនោះក៏ជាគំរូមួយទៅឲ្យបងប្អូនដែលជាពលករយ៉ាងច្រើនដែលគាត់គេថាអូកាលពីមុនគាត់ជាពលករឥឡូវគាត់ខ្លាចអុកញ៉ានេះហើយជាគំរូពួកគាត់អញ្ចឹងបងប្អូនដែលទៅធ្វើការពលករនៅប្រទេសកូរ៉េឬក៏ប្រទេសផ្សេងៗសូមគិតថាថ្ងៃនេះយើងក្រមែនតែមិនប្រកាសថាក្រមួយជីវិតទេឲ្យតែយើងនេះពិតជារៀនតែអាភាពមានបានវាធ្លាក់ពីលើមេឃទេតោះតែយើងរៀនចំណេះជំនាញណាមួយពិតប្រកាសយើងនឹងអាចរកស៊ីបានជោគជ័យដូចគ្នាហើយដូចតែខ្ញុំតែងតែលើកពីខ្លួនឯងដោយសារថាខ្ញុំហ៊ាននិយាយចំចំគឺខ្លួនឯងបើអ្នកដទៃខ្ញុំខ្លាចនិយាយទៅចំឈ្មោះទៅយើងប៉ះពាល់គេអញ្ចឹងយើងគ្រាន់តែលើកឧទាហរណ៍អញ្ចឹងទៅអញ្ចឹងគ្រាន់តែថាបងប្អូនត្រូវតែយកគំរូបែបនេះហើយកុំអស់សង្ឃឹមក្រថ្ងៃនេះមិនប្រកាសថាស្អែកក្រទៀតទេតែបើសិនជាសកម្មភាពយើងដដែលត្រែវាក្រទៀតវាអត់ខុសទេព្រោះអីយើងអត់បានបដូរលទ្ធផលអញ្ចឹងពាក្យមួយដែរគេនិយាយថាបើចង់បានលទ្ធផលថ្មីត្រូវតែបដូរសកម្មភាពបើយើងចង់បានផ្លែក្រូចយើងមិនអាចដាំដើមស្វាយហើយដាក់ជីដាក់អីហើយចាញ់ក្រូចទេគឺយើងត្រូវតែដូរឬគល់ឬដូរឬគល់មានន័យថាដូរដើមស្វាយចេញដើមក្រូចទើបអ្វីដែលយើងកំពុងចាញ់ក្រូចបាទខ្ញុំមានចំណេះដឹងតិចតួចប៉ុណ្ណឹងចែកទៅបងប្អូនទាំងអស់គ្នាខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងទទួលបាននៅការគិតបន្តិចតួចរបស់ខ្ញុំនេះបាទអរគុណច្រើនបាយបាយ